សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមប្រកាសជ្រើសរើសសមណសិស្សទៅបន្តការសិក្សានៅប្រទេសថៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាកាលពីថ្ងៃទី27ខែមករាបានចេញសេចក្តីជូនដំណឹងមួយស្តីពីការជ្រើសរើសសមណនិស្សិតខ្មែរមានដើមកំណើតនៅកម្ពុជាក្រមទៅបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅប្រទេសថៃសម្រាប់ឆ្នាំ2019ចំនួន10ព្រះអង្គយោងតាមសេចក្តីជូនដំណឹងដោយប្រដាច់ប្រគុណស៊ើនសុផារិនជាប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមបានបញ្ជាក់ថាសមណនិស្សិតដែលមានបំណងចង់និមន្តទៅបន្តការសិក្សានៅប្រទេសថៃសូមនិមន្តចុះឈ្មោះនៅទីស្នាក់ការកណ្ដាលនៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានអាសយដ្ឋាននៅកតលេខ17នៃវត្តបតុវតីសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញបើតាមលិខិតជំនំដំណឹងដដែលបានបញ្ជាក់អំពីលក្ខណ្ឌនៃការជ្រើសរើសថាសមណនិស្សិតខ្មែរក្រមដែលនិមន្តមកពីដែនដីកម្ពុជាក្រមត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិខ្មែរឬឋានៈទី12វៀតណាមប្រតិបត្តិពិន្ទុនិងឆាយាឬសង្ខណិកាចំណែកសមណនិស្សិតខ្មែរក្រមនៅប្រទេសកម្ពុជាត្រូវមានសញ្ញាបត្រឬសញ្ញាបត្របណ្ដោះអាសន្នមធ្យមសិក្សាទុតិយភូមិប្រតិបត្តិពិន្ទុនិងឆាយាឬសង្ខណិកាប្រដាច់ប្រគុណសឿនសុផារិនបានអំពាវនាវដល់សមណសិស្សខ្មែរក្រមដែលមានបំណងចង់ទៅបន្តសិក្សានៅប្រទេសថៃហើយមានលក្ខណៈសម្បត្តិស្របតាមលក្ខខណ្ឌរបស់អង្គការសូមនិមន្តមកចុះឈ្មោះនៅការិយាល័យកណ្ដាលរបស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅវត្តបតុវតីស្ថិតនៅក្នុងទីក្រុងភ្នំពេញតែកិននឹងការបញ្ជូនសមណនិស្សិតខ្មែរក្រមទៅសិក្សានៅប្រទេសថៃនេះដែរនៅថ្ងៃទី24ខែមីនាខាងមុខនេះសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនឹងប្រារព្ធពិធីបន់ប្រកាសសាមគ្គីដើម្បីរៀបអង្គាសថាវិការសម្រាប់រៀបចំឯកសារនិងដោះស្រាយមធ្យោបាយផ្សេងៗក្នុងការបញ្ជូនសមណនិស្សិតចំនួន10អង្គទៅបន្តការសិក្សានៅប្រទេសថៃនិងផ្ដល់ជាអាហារូបករណ៍ដល់សមណនិស្សិតក្រីក្រដែលកំពុងសិក្សាមហាវិទ្យាល័យនានានៅក្នុងប្រទេសកម្ពុជាគួរជំរាបជូនថាសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមបានលើកកម្រងថវិកាសម្រាប់ចំណាយប្រចាំឆ្នាំ2019នេះសរុបជាទឹកប្រាក់ $25,100 ដុល្លារអាមេរិកដោយក្នុងនោះគម្រោងជាថវិកាសម្រាប់ចំណាយទៅលើផ្នែកអប់រំមានរហូតដល់ $17,750 ដុល្លារចំណែកផ្សេងផ្សេងទៀតមានដូចជាផ្នែកស្រាវជ្រាវវប្បធម៌និងផ្សព្វផ្សាយផ្នែកសង្គមកិច្ចផ្នែករដ្ឋបាលនិងផ្នែកកិច្ចប្រជុំប្រចាំខែនិងដំណាច់ឆ្នាំលក្ខនិងលក្ខប្រដាច់ប្រគុណសឿនសុផារិនបញ្ជាក់ថាសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមមិនមានកញ្ចប់ថវិកាសម្រាប់ធ្វើសកម្មភាពបណ្ដុះបណ្ដាលថនធានមនុស្សឡើយប្រអងថាប្រភពថវិកាគឺបានមកពីការចូលរួមឧបត្ថម្ភរបស់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសក្រៅពីនេះជារៀងរាល់ឆ្នាំសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមតែងរៀបចំកម្មវិធីចំនួន2លើកគឺកម្មវិធីបុណ្យផ្ការស្មីសាមគ្គីនិងកម្មវិធីជំនប់និស្សិតបញ្ញវន្តខ្មែរកម្ពុជាក្រមនិងសប្បុរសជនក្នុងគោលបំណងស្វែងរកការឧបត្ថម្ភជាថវិកាដើម្បីផ្គត់ផ្គង់ការសិក្សាដល់សមាជិករបស់ខ្លួនដែលកំពុងបន្តការសិក្សាទាំងនៅក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមជាអង្គការក្រៅរដ្ឋាភិបាលមួយដែលបានបង្កើតឡើងកាលពីឆ្នាំ2002ដោយប្រសង់ខ្មែរក្រមជាសមណនិស្សិតដែលកំពុងតែសិក្សានៅក្នុងប្រទេសកម្ពុជាអង្គការមួយនេះផ្ដោតការយកចិត្តទុកដាក់លើវិស័យសិក្សាអប់រំនិងបណ្ដុះបណ្ដាលធនធានមនុស្សជាចម្បង